តោះឥឡូវយើងបញ្ចប់រឿងបាល់បាល់ជាតិយើងចូលទៅបាល់ក្រៅស្រុកវិញការចែកចៅរបស់ម៉ាឌ្រីតហើយនឹងក្លឹបបាយិនម៉ានិចវាដូចរឿងភាគឥណ្ឌាអញ្ចឹងទៅហើយទៅទៀតតហើយតទៀតអានេះគេហៅថាប្រុសប្រកែកស្រីប្រកាន់បើយើងនឹងថាអត់លក់ទេបើយើងប្រាប់ឲ្យថាអូលីសេមិនសម្រាប់លក់ប៉ុន្តែមិនដឹងថាម៉ាឌ្រីតទៅប្រើមធ្យោបាយអីទៀតទេក្រោយពីដាក់តម្លៃឲ្យបើយើងបើយើងក៏បាននិយាយដែរតែបើយើងថាបើអត់បើក្រោម2លានបើក្រោម200លានអត់មិនបាច់និយាយទេមិនបាច់សួរមកទេតែដល់ពេលម៉ាឌ្រីតឆ្លើយថា OK ឥឡូវនេះបើយើងថាអូលីសេមិនសម្រាប់លុកឯងពូហ៊ាននិយាយថារឿងចុងក្រោយនេះគឺមានតែវិធីមួយយ៉ាងឯងអារ៉ូគឺវាយដូរឲ្យថែមលុយឥឡូវក្នុងចំណោមកីឡាករម៉ាឌ្រីតគិតថាចង់ឲ្យអ្នកណាទៅបើយើងហើយបើយើងស្រឡាញ់មួយណាកីឡាករម៉ាឌ្រីតសិលិចយកមកយកមួយហើយម៉ាឌ្រីតថែមលុយឲ្យអាហ្នឹងអាចអាចនិយាយគ្នាបានចុះបើសិនបើសំណើទី1បរាជ័យហ្នឹងបើសំណើទី1បរាជ័យបាត់ហើយហ្នឹងអញ្ចឹងមានអាប្រើជំរឿទី2ជំរឿទី2មានអាវាយដូរឲ្យថែមលុយអាហ្នឹងខ្លាចថាបើយើងអាចនឹងពិចារណាខ្លះពិបាកដែរយើងទិញ superstar គេហើយណាមួយអូលីសេទៅនឹងមកចូលរួមជាមួយបាយឺនផងហើយឡើងឡើងពេកដូចយប់មិញអញ្ចឹងមិនណាយកូនអើយហើយត្រិក3គ្រាប់សុតសុតឡើងអូយញាក់សាច់ហ្មងយប់មិញអាប៉េទាត់តែថាអត់អត់ចូលហើយមើលអាប៉េយប់មិញមានឱកាសសុតប្រហែលជើងអត់អត់នេះអត់មានគ្រាប់ទៅយកអូលីសេវាទាញដាក់ទាញដាក់ម៉ាពូនិយាយបាល់ពូនិយាយបាល់ជិត10ឆ្នាំហ្នឹងកម្រគេនិយាយទិញកីឡាករណា10លើ10យប់មិញអូលីសេ10លើ10ហ្មងពេញបឹបហ្មងបន្ទុកពួកវាល្អទាំងអស់ performance, physical, finishing, dribbling, cross មកចប់10លើ10មែនអូតូម៉ាតយប់មិញ hat trick ទៀត friendly យប់មិញឥឡូវឲ្យគិតមើលទៅបើល្អយ៉ាងនេះហើយបើយើងណាទៅប្រឡែងអូលីសេហើយគិតមើលទិញទិញពី Crystal Palace មកបាន50លាន55លានយូរ៉ូឥឡូវ180លានយូរ៉ូរៀលម៉ាឌ្រីតយកភ្លាមមិនបាច់មិនបាច់នេះមិនបាច់ចរចានេះតែគិតមើលគិតតែប៉ុណ្ណឹងដឹងហើយដូចយប់មិញអញ្ចឹងមិនណាយហើយប៉ះអែកឡងខាងជើងយប់មិញសុទ្ធដូចផ្ទះយប់មិញ3 1យប់មិញអត់ដាច់កតទៀតណាកន្ទុយតែម៉ែវាទៅនេះយប់មិញនាទីទី43 49 75 3គ្រាប់តែឯងអូលីសេ cooking អត់ទេអាប៉ៃអត់មានគ្រាប់ទេយប់មិញតទេហ្មងហ៎អត់មានសោះហ្មងអត់មានមើលមកពូឲ្យព្រឺព្រឺក្បាលខ្ញាក់អាកើតអី